បាទសូមស្វាគមន៍បងប្អូនសិក្សានុសិស្សទាំងអស់គ្នាថ្ងៃនេះវិលមកជួបគ្នាសារជាថ្មីម្ដងទៀតដែលយើងនឹងសិក្សាទៅលើ My Wonderful Family អញ្ចឹង My Wonderful Family យើងប្រែថាគ្រួសារដ៏អស្ចារ្យរបស់ខ្ញុំ Wonderful យើងប្រែថាអស្ចារ្យ Family គ្រួសារ My គឺរបស់ខ្ញុំអញ្ចឹងកុំឲ្យយូរយើងបន្តទៅអានអត្ថបទរបស់យើងទាំងអស់គ្នាហើយយើងនឹងធ្វើការបកប្រែទាំងអស់គ្នាបាទ I live in a house near the mountain. I have two brothers and one sister, and I was born last. My father teacher mathematics, and my mother is a nurse at a big hospital. My brothers are very smart and work hard in school. My sister is a nervous girl, but she is very kind. My grandmother also lives with us. She came from Italy when I was 2 years old. She has grown old, but she is still very strong. She cooks the best food. បាទយើងអានមួយបាទអញ្ចឹងយើងអានម្ដងទៀត I live in a house near the mountain. I have two brothers and one sister, and I was born last. My father teacher mathematics, and my mother is a nurse at a big hospital. My brothers are very smart and work hard in school. My sister is a nervous girl, but she is very kind. My grandmother also lives with us. She came from Italy when I was two years old. She has grown old, but she is still very strong. She cooks the best food. យើងបន្តទៅទៀតបាទ My family is very important to me. We do a lot of things together. My brother and I like to go on long walk in the mountain. My sister like to cook with my grandmother. On the weekend we all play board game together. We relax and always have a good time. I love my family very much. តោះបងប្អូនយើងចូលទៅធ្វើការបកប្រែនៅអត្ថបទរបស់យើងទាំងអស់គ្នាបាទនេះខាងក្រោមគឺជាការបកប្រែរួចរាល់ហើយបាទអញ្ចឹងយើងអានហើយយើងបកប្រែទាំងអស់គ្នា I live in a house near the mountain បានន័យថាខ្ញុំរស់នៅក្នុងផ្ទះមួយក្បែរភ្នំនេះយើងប្រែថាក្បែរណាបាទ I have two brothers and one sister ខ្ញុំមានបងប្អូនប្រុស2នាក់ហើយនឹងបងប្អូនស្រី1នាក់ And I was born last ហើយខ្ញុំនឹងគឺជាកូនដែលកើតក្រោយគេបានថាកូនពៅបាទ My father teacher mathematics ថាឪពុករបស់ខ្ញុំគឺជាគ្រូបង្រៀនគណិតវិទ្យា and my mother is a nurse at a big hospital.
ហើយម្ដាយរបស់ខ្ញុំនឹងគឺជាកលៀនុបដ្ឋាយិកាមួយបាទគឺជាកលៀនុបដ្ឋាយិកាម្នាក់ដែលធ្វើការនៅក្នុងមន្ទីរពេទ្យធំមួយ My brother are very smart and work hard in school បងប្រុសរបស់ខ្ញុំគាត់គឺឆ្លាតហើយគាត់ធ្វើការជាច្រើននៅក្នុងសាលាបាទនិយាយថាគាត់ខិតខំធ្វើការនៅក្នុងសាលា work កិច្ចការឬក៏ការងារ hard នឹងខិតខំបាទខិតខំធ្វើការនៅក្នុងសាលា My sister is the nervous girl បងប្អូនស្រីរបស់ខ្ញុំបងស្រីរបស់ខ្ញុំគឺជាមនុស្សម្នាក់ដែលគាត់នឹងឆាប់ភ័យខ្លាចគាត់ក្មេងស្រីម្នាក់ដែលមានការភ័យខ្លាចច្រើន but she is very kind ប៉ុន្តែគាត់នឹងគឺជាក្មេងស្រីដែលចិត្តល្អណាស់ My grandmother also live withជីដូនរបស់ខ្ញុំគឺរស់នៅជាមួយនឹងពួកយើង She came from Italy when I was 2 years old ថាគាត់បានមកពីប្រទេសអ៊ីតាលីតាំងពីខ្ញុំមានអាយុ2ឆ្នាំ She has grown old បាទ She has grown old ថាគាត់មានវ័យចាស់ណាស់ទៅហើយគាត់មានវ័យចាស់ណាស់ទៅហើយ But she is still very strong ប៉ុន្តែគាត់នឹងនៅតែមានកម្លាំងខ្លាំងមាំមួនបាទ She cook the best food គាត់ធ្វើម្ហូបបានល្អណាស់មិនថាគាត់ធ្វើម្ហូបជាច្រើនបានគ្រប់តម្រងបាទគាត់ថាគាត់ធ្វើម្ហូបបានល្អណាស់បាទអញ្ចឹងយើងបន្តទៅវីដេអូរបស់យើងទៀតបាទបកប្រែមួយទៀត My family is very important to me បានថាគ្រួសាររបស់ខ្ញុំគឺវាមានសារៈសំខាន់ណាស់សម្រាប់ខ្ញុំគ្រួសាររបស់ខ្ញុំគឺគាត់មានសារៈសំខាន់ខ្លាំងណាស់សម្រាប់ខ្ញុំបាទ We do lot of things together ពួកយើងបាទថាពួកយើងនឹងធ្វើកិច្ចការជាច្រើនជាមួយគ្នា My brother and I like to go on long walk in the mountain ថាបងប្រុសរបស់ខ្ញុំហើយនឹងខ្ញុំចូលចិត្តដើរលេងភ្នំបាទចូលចិត្តដើរលេងភ្នំហើយចូលចិត្តដើរលេងភ្នំគឺយូរទៀត long គឺយូរចូលចិត្តដើរលេងនៅភ្នំនោះយូរបាទ My sister like to cook with my grandmother បងស្រីរបស់ខ្ញុំចូលចិត្តចម្អិនអាហារជាមួយនឹងយាយរបស់ខ្ញុំ On the weekend we all play board game together នៅចុងសប្តាហ៍ពួកយើងតែងទៅលេងហ្គេមក្តារខៀនជាមួយគ្នា Village and always have a good time ពួកយើងបានសើចណាពួកយើងបានសើច Lights ខ្ញុំប្រែថាសើចឬ Laugh បាទដែរបងប្អូនវាតង់ផ្សេងគ្នាបន្តិចបាទអញ្ចឹង Village and always have a good time ពួកយើងសើចហើយតែងតែមានពេលវេលាល្អជាមួយគ្នាបាទអញ្ចឹងគេមានពេលល្អពេលដែលគាត់នៅជាមួយគ្នាហ្នឹង I love my family very much ថាខ្ញុំស្រឡាញ់ក្រុមគ្រួសារខ្ញុំណាស់ love ប្រែថាស្រឡាញ់ family ក្រុមគ្រួសារ very much ណាស់ខ្លាំងណាស់បាទឥឡូវវីដេអូយើងមកដល់ទីបញ្ចប់ហើយយើងសូមអរគុណនិងសូមជម្រាបលាបងប្អូនសិក្សានុសិស្សទាំងអស់គ្នានៅវីដេអូក្រោយយើងនឹងវិលមកជួបគ្នាសារជាថ្មីម្ដងទៀតបាទយើងសូមអរគុណសូមគោរពលាម្ដងទៀតបាយបាយ